សកម្មសាជាថ្មីប្រិមត្តជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះវគ្គព័ត៌មានអន្តរជាតិដោយខ្ញុំបាទនឹងធ្វើការផ្តល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់សំខាន់ផងដែរដូចយើងផ្ដើមព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងរាត្រីនេះតកតងទៅនឹងត្រីឆ្លាមបានវាយឆ្មក់ក្មេងប្រុសជំទង់ម្នាក់ដែលបានបណ្ដាលឲ្យស្លាប់នៅក្នុងប្រទេសអូស្ត្រាលីប៉ូលីសបាននិយាយថាក្មេងប្រុសជំទង់ម្នាក់បានស្លាប់ដោយសារតែត្រីឆ្លាមខាំនៅកន្លែងសម្រាប់លំហែកាយនិងការលេងទឹកដែលពោពេញដល់ពេញនិយមមួយនៅក្នុងប្រទេសអូស្ត្រាលីភាគខាងត្បូងមន្ត្រីបាននិយាយថាសាកសពត្រូវបានរកឃើញពីទឹកបន្ទាប់ពីការវាយប្រហារនៅជិតឆ្នេរអេថុលនៅក្នុងឧទ្យានជាតិ Ibnes នៅក្នុងឧបទ្វីប York នៅក្នុងសេចក្តីថ្លែងការណ៍មួយប៉ូលីសអូស្ត្រាលីនៅប៉ូលីសអូស្ត្រាលីខាងត្បូងបាននិយាយថាមន្ត្រីរបស់ខ្លួនត្រូវបានជូនដំណឹងជាលើកដំបូងអំពីការវាយប្រហារកាលពីថ្ងៃប្រហ័សវេលាម៉ោង 1:30 នាទីរសៀលប៉ូលីសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្មេងប្រុសត្រូវបានគេស្រង់ចេញពីទឹកឆ្នេរអេថុលគឺជាឆ្នេរសមុទ្រលាតសន្ធឹងប្រវែង400ម៉ែត្រពេញនិយមជាមួយនឹងអ្នកជិះស្គីនិងអ្នកទេសចរជាមួយនឹងរលកមច្ឆោមមួយកដាក់សញ្ញា5ម៉ែត្រអ្នកស្រុក Matthew Goody ដែលបានជិះទូកទៅលេងនៅតំបន់នោះអស់ជាច្រើនទស្សវត្សបានប្រាប់ BBC បានប្រាប់ ABC Newsថាបានប៉ាន់ស្មានថាជនរងគ្រោះប្រហែលជាមានចម្ងាយពី30ទៅ40ម៉ែត្រពីច្រាំងការវាយប្រហារដោយត្រីឆ្លាមគឺជាការវាយប្រហារចុងក្រោយបង្អស់នៅក្នុងចំណោមជាច្រើននៅក្នុងដែនសមុទ្រអូស្ត្រាលីភាគខាងត្បូងប្រមាណឆ្នាំប៉ុន្តែនៅក្នុងប្រមាណខែថ្មីៗនេះនៅក្នុងខែឧសភាអ្នកជិះស្គីម្នាក់ត្រូវបានសម្លាប់នៅឧបទ្វីបអ៊ីរ៉េហើយកាលពីខែកុម្ភៈក្មេងស្រីម្នាក់ត្រូវបានត្រីឆ្លាមខាំនៅក្នុងទីក្រុងផឺតរដ្ឋធានីនៃភាគខាងលិចនៃប្រទេសអូស្ត្រាលីអូស្ត្រាលីមានការវាយប្រហារដោយត្រីឆ្លាមជាច្រើនជាជាងច្រើនជាងប្រទេសដទៃលើកលែងតែសហរដ្ឋអាមេរិកប៉ុណ្ណោះ